សូមជូននីតិហោរាសាស្ត្រប្រចាំថ្ងៃខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកតាលោកយាយលោកលោកស្រីអ្នកនាងកញ្ញាគ្រប់មជ្ឈដ្ឋានទាំងអស់និងសូមគោរពជម្រាបសួរដល់បងប្អូនដែលរស់នៅឯនាយសមុទ្រដែលតែងតែនិយមតាមដានស្ដាប់និងទស្សនាការទស្សន៍ទាយមើលរាសីឡើងចុះប្រចាំថ្ងៃនៃឆ្នាំទាំង12សម្រាប់ថ្ងៃអង្គារ15កើតខែជេឆ្នាំម្សាញ់សប្តស័កពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី10ខែមិថុនាឆ្នាំ2025ជាបន្តបន្ទាប់ទៅនេះសូមធ្វើការតាមដានទស្សនានិងស្ដាប់ការទស្សន៍ទាយឆ្នាំទាំង12តាមលំដាប់លំដោយដូចតទៅឆ្នាំជូតនាមសត្វកណ្ដុរធាតុទឹកពងទេវតាប្រុសរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមរាល់ការបំពេញការងារផ្សេងផ្សេងនិងទទួលបាននៅជ័យជំនះដែលឆ្លើយតបទៅនឹងការខិតខំប្រឹងប្រែងផ្ទាល់ខ្លួនរបស់អស់លោកអ្នកការធ្វើដំណើរទៅទីជិតទីឆ្ងាយរបស់អស់លោកអ្នករមែងមានការរាក់ទាក់ពីសំណាក់ញាតិជិតឆ្ងាយយ៉ាងមានភាពកក់ក្ដៅចំពោះការប្រកបរបររកទទួលទានផ្សេងផ្សេងបានផលបានផ្លែផ្កាបន្តិចបន្តួចតែប៉ុណ្ណោះរីឯបញ្ហាសេចក្តីស្នេហារបស់អស់លោកអ្នកវិញគួរតែបង្កើតអនុស្សាវរីយ៍ល្អៗជាមួយគ្នាបន្ថែមទៀតដើម្បីសេចក្តីសុខរៀងៗខ្លួនឆ្នាំឆ្លូវនាមសត្វគោធាតុដីពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតព្រោះទឹកចិត្តរបស់លោកអ្នកប្រកបទៅដោយសេចក្តីរាប់អានច្រើនការធ្វើដំណើរទៅទីជិតទីឆ្ងាយរបស់លោកអ្នករមែងមានការទទួលរាក់ទាក់ពីសំណាក់ញាតិមិត្តជិតឆ្ងាយយ៉ាងកក់ក្ដៅចំពោះការប្រកបរបររកទទួលទានផ្សេងផ្សេងបានផលបង្គួរតែប៉ុណ្ណោះរីឯបញ្ហាសេចក្តីស្នេហាវិញគួរតែបង្កើតអនុស្សាវរីយ៍ល្អៗជាមួយគ្នាបន្ថែមទៀតដើម្បីសេចក្តីសុខរៀងៗខ្លួនឆ្នាំខាលនាមសត្វខ្លាធាតុឈើពងយក្សស្រីរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតព្រោះទឹកចិត្តរបស់លោកអ្នកប្រកបទៅដោយសេចក្តីរាប់អានច្រើនការធ្វើដំណើរទៅទីជិតទីឆ្ងាយរបស់លោកអ្នករមែងមានការទទួលរាក់ទាក់ពីសំណាក់ញាតិមិត្តជិតឆ្ងាយយ៉ាងកក់ក្ដៅចំពោះការប្រកបរបររកទទួលទានផ្សេងផ្សេងបានផលបង្គួរតែប៉ុណ្ណោះរីឯបញ្ហាសេចក្តីស្នេហាវិញគួរតែបង្កើតអនុស្សាវរីយ៍ល្អៗជាមួយគ្នាបន្ថែមទៀតដើម្បីសេចក្តីសុខរៀងៗខ្លួនឆ្នាំថោះនាមសត្វទន្សាយធាតុឈើពងមនុស្សស្រីរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតសុខភាពផ្លូវកាយនិងផ្លូវចិត្តមានសភាពល្អប្រសើរខ្លាំងណាស់ដែលគ្របដណ្ដប់ទៅលើទង្វើរបស់លោកអ្នកដែលអាចឲ្យលោកអ្នកប្រព្រឹត្តតែអំពើល្អសុចរិតនិងត្រឹមត្រូវការពោលពាក្យសម្ដីទៅកាន់អ្នកផងតែងប្រកបទៅដោយវិចារណញ្ញាណរីឯការប្រកបរបររកទទួលទាននានាវិញបានផលល្អចំណែកការធ្វើដំណើរទៅទីជិតទីឆ្ងាយគឺមានតែសុខសុវត្ថិភាពគួរជាទីទុកចិត្តបានឆ្នាំរោងនាមសត្វនាគធាតុមាសពងទេវតាប្រុសរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះការធ្វើដំណើរទៅទីជិតទីឆ្ងាយគួរគប្បីមានការប្រយ័ត្នប្រយែងឲ្យបានខ្ពស់លោកអ្នកអាចនឹងបាត់បង់លាភដោយសារតែសម្ដីបញ្ហាស្នេហាត្រូវមានការយល់ចិត្តនិងអធ្យាស្រ័យចំពោះគ្នាឲ្យបានច្រើននិងជៀសវាងនៅសេចក្តីថ្នាំងថ្នាក់ផ្សេងផ្សេងចំពោះថ្ងៃនេះមិនគួរគប្បីបណ្ដាក់ទុនណាមួយឡើយព្រោះអាចជួបការខាតបង់ទ្រព្យធននិងមានការសោកស្ដាយនៅថ្ងៃក្រោយផងដែរឆ្នាំម្សាញ់នាមសត្វពស់ធាតុភ្លើងពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមទឹកចិត្តតែងតែប្រែប្រួលទៅតាមស្ថានភាពនិងបរិយាកាសដែលបានផ្ដល់ឲ្យហេតុនេះត្រូវតែប្រឹងប្រែងទប់ចិត្តកុំបណ្ដែតបណ្ដោយទៅតាមបរិយាកាសខ្លាំងពេកជាមួយគ្នានេះដែរក៏ត្រូវយកចិត្តទុកដាក់ផងដែរទៅលើការនិយាយស្ដីនិងសុខភាពដោយឡែកចំពោះមុខរបររកទទួលទានវិញបានផ្លែផ្កាបន្តិចបន្តួចរីឯបញ្ហាសេចក្តីស្នេហាវិញក៏មិនមានអ្វីប្រែប្រួលគួរឲ្យកត់សម្គាល់នោះទេឆ្នាំមមីនាមសត្វសេះធាតុភ្លើងពងទេវតាស្រីរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតសុខភាពផ្លូវកាយនិងផ្លូវចិត្ត មានសភាពល្អប្រសើរខ្លាំងណាស់ដែលគ្របដណ្ដប់ទៅលើទង្វើរបស់លោកអ្នកដែលអាចឲ្យលោកអ្នកប្រព្រឹត្តតែអំពើល្អសុចរិតនិងត្រឹមត្រូវការពោលពាក្យសម្ដីទៅកាន់អ្នកផងតែងប្រកបទៅដោយវិចារណញ្ញាណរីឯការប្រកបរបររកទទួលទាននានាវិញបានផលល្អចំណែកការធ្វើដំណើរទៅទីជិតទីឆ្ងាយគឺមានតែសុខសុវត្ថិភាពគួរជាទីទុកចិត្តបានឆ្នាំមមែនាមសត្វពពែធាតុមាសពងទេវតាស្រីរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះលោកអ្នកច្រើនតែអត្តនោម័តចំពោះកិច្ចការងារទាំងឡាយដោយមិនខ្វល់ពីសម្ដីរបស់អ្នកដទៃឡើយទឹកចិត្តច្រើនដោយមានភាពមានះក្នុងការសម្រេចកិច្ចការរបស់ខ្លួនគួរតែមានព័ត៌មាននិងការពិចារណាឲ្យបានច្រើនមុននឹងឈានដល់ការសម្រេចចិត្តណាមួយរីឯបញ្ហាសេចក្តីស្នេហាវិញគូស្នេហ៍តម្រូវឲ្យបង្កើននៅការយកចិត្តទុកដាក់ចំពោះគ្នាទៅវិញទៅមកឲ្យបានច្រើនឆ្នាំវកនាមសត្វស្វាធាតុដែកពងយៈប្រុសរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតព្រោះទឹកចិត្តរបស់លោកអ្នកប្រកបទៅដោយសេចក្តីរាប់អានច្រើនការធ្វើដំណើរទៅទីជិតទីឆ្ងាយរបស់លោកអ្នករមែងមានការទទួលរាក់ទាក់ពីសំណាក់ញាតិមិត្តជិតឆ្ងាយយ៉ាងកក់ក្ដៅចំពោះការប្រកបរបររកទទួលទានផ្សេងៗបានផលបង្គួរតែប៉ុណ្ណោះរីឯបញ្ហាសេចក្តីស្នេហាវិញគួរតែបង្កើតអនុស្សាវរីយ៍ល្អៗជាមួយគ្នាបន្ថែមទៀតដើម្បីសេចក្តីសុខរៀងៗខ្លួនឆ្នាំរកានាមសត្វមាន់ធាតុដីពងយៈប្រុសរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះការធ្វើដំណើរទៅទីជិតទីឆ្ងាយគួរគប្បីមានការប្រយ័ត្នប្រយែងឲ្យបានខ្ពស់លោកអ្នកអាចនឹងបាត់បង់លាភដោយសារតែសម្ដីបញ្ហាស្នេហាត្រូវមានការយល់ចិត្តនិងអធ្យាស្រ័យចំពោះគ្នាឲ្យបានច្រើននិងជៀសវាងនៅសេចក្តីថ្នាំងថ្នាក់ផ្សេងៗចំពោះថ្ងៃនេះមិនគួរគប្បីបណ្ដាក់ទុនណាមួយឡើយព្រោះអាចជួបការខាតបង់ទ្រព្យធននិងមានការសោកស្ដាយនៅថ្ងៃក្រោយផងដែរឆ្នាំចនាមសត្វឆ្កែធាតុដីពងយៈស្រីរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះគ្រោះកាចអាចនឹងកើតឡើងដោយសារសម្ដីហេតុដូចនេះសូមឲ្យអ្នកមានការពិចារណាឲ្យបានច្រើនមុននឹងចេញវាចាមុននឹងការនិយាយស្ដីទៅកាន់អ្នកដទៃតែចំពោះសេចក្តីស្នេហាវិញគឺគូស្នេហាដូចជាមាននៅភាពប្រងើយកន្តើយបន្តិចបន្តួចគប្បីផ្ដល់ភាពកក់ក្ដៅដល់គ្នាឲ្យបានច្រើនការប្រកបរបររកទទួលទាននានាអាចប្រឈមទៅនឹងការខាតបង់ឯលាភសក្ការៈវិញនឹងជួបនៅបញ្ហាខ្វះខាតខ្លាំងឆ្នាំកុលនាមសត្វជ្រូកធាតុទឹកពងមនុស្សស្រីរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមរាល់ការបំពេញការងារផ្សេងៗនឹងទទួលបាននៅជ័យជំនះដែលឆ្លើយតបទៅនឹងការខិតខំប្រឹងប្រែងផ្ទាល់ខ្លួនរបស់អស់លោកអ្នកការធ្វើដំណើរទៅទីជិតទីឆ្ងាយរបស់អស់លោកអ្នករមែងមានការរាក់ទាក់ពីសំណាក់ញាតិជិតឆ្ងាយយ៉ាងមានភាពកក់ក្ដៅចំពោះការប្រកបរបររកទទួលទានផ្សេងៗបានផលបានផ្លែផ្កាបន្តិចបន្តួចតែប៉ុណ្ណោះរីឯបញ្ហាសេចក្តីស្នេហារបស់អស់លោកអ្នកវិញគួរតែបង្កើតអនុស្សាវរីយ៍ល្អៗជាមួយគ្នាបន្ថែមទៀតដើម្បីសេចក្តីសុខរៀងៗខ្លួននេតិហោរាសាស្ត្រប្រចាំថ្ងៃនៅពេលនេះក៏បានឈានមកដល់ទីបញ្ចប់ខ្ញុំបាទសូមថ្លែងអំណរអគុណដល់ពុកម៉ែបងប្អូនលោកតាលោកយាយលោកស្រីអ្នកនាងកញ្ញាគ្រប់មជ្ឈដ្ឋានទាំងអស់ព្រមទាំងបងប្អូនដែលរស់នៅឯនេះសមុទ្រដែលបានចំណាយពេលវេលាដ៏មានតម្លៃធ្វើការតាមដានទស្សនានិងស្ដាប់តាំងពីដើមរហូតដល់ចប់ខ្ញុំបាទក៏សូមគោរពជូនពរដល់ពុកម៉ែបងប្អូនលោកតាលោកយាយលោកស្រីអ្នកនាងកញ្ញាគ្រប់មជ្ឈដ្ឋានទាំងអស់ឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនកើនសម្បត្តិគ្រប់ប្រការធ្វើដំណើរទៅទីកន្លែងណាជួបតែសុខសុវត្ថិភាពទាំងពេលទៅនិងពេលត្រឡប់មកវិញនិងសូមឲ្យជួបតែពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លាតឡើយកម្មវិធីនេះនឹងវិលមកជួបពុកម៉ែបងប្អូនលោកតាលោកយាយលោកស្រីអ្នកនាងកញ្ញាសាជាថ្មីនៅថ្ងៃស្អែកម្ដងទៀតតាមពេលវេលានិងម៉ោងដដែលខ្ញុំបាទសូមអរគុណសូមជម្រាបលា